Hello. Venha-me cá na som. Mas que ontem vai-me com um pouco perto da trai. Tenho uma imina por botar uma missão de tigre na som. Mas que ontem vai-me com um pouco por conta de tchê. ដែលជាព្រះធរណិតរៈគ្រប់ផងនឹងសូមធ្វើសេចក្តីរាប់អានចំពោះបងបងប្អូនប្អូនជាទីគ្រប់ស្រឡាញ់ដែលកំពុងទៅតាមដានឡាយផ្ទាល់នៅពេលនេះគឺម៉ោង2:26នាទីចា៎បងបងដែលចូលទស្សនា line របស់អ្នកខ្ញុំសូមជួយធ្វើតេស្ត comment data សំឡេងដែលអ្នកខ្ញុំនិយាយទៅនឹងឮច្បាស់ទេដោយសារតែអ្នកខ្ញុំប្រកាសកាសពេលខ្លះអត់ឮពេលខ្លះឮនៅពី3ថ្ងៃមុននេះខ្ញុំបានធ្វើការ live ផ្ទាល់និយាយអំពីបច្ចេកទេសក្នុងការធ្វើសមាធិទាំងអស់មាន5វិធីដែលនេះខ្ញុំនឹងធ្វើការចែករំលែកដើម្បីជាបទពិសោធន៍ងាយដល់បងបងដែលមានឧបនិស្ស័យស្រឡាញ់ការអប់រំខាងសមាធិនឹងយកទៅអនុវត្តងាយទទួលចិត្តស្ងប់ចាចាអរគុណច្រើនហើយនៅតាមក្រុមសិក្សាសមាធិគឺក៏មានសំណួរច្រើននៅក្នុងការបដិបត្តិនឹងនឹងខ្ញុំមានចិត្តសប្បាយរីករាយដែលពួកយើងដែលស្គាល់គ្នាសោះនៅតាមបណ្ដាញសង្គម Facebook ហើយក៏បានមាននិស្ស័យចូលចិត្តខាងការអប់រំសមាធិដូចគ្នាក៏មានចិត្តចង់រៀនហើយក៏បានចាប់ចូលទៅបង្កើតជាក្រុមសិក្សាតាមឆាតតែម្ដងដើម្បីងាយស្រួលដល់ពួកគាត់ក្នុងការជជែកនៅលទ្ធផលហ្វឹកហាត់ជារៀងរាល់ពេលដែលគាត់ធ្វើគាត់ជួបបញ្ហាអីខ្លះនឹងហើយនេះខ្ញុំក៏មានភាពងាយស្រួលក្នុងការឆ្លើយទី1ទី2ក៏ងាយស្រួលនៅក្នុងការបញ្ជូនឯកសារដែលពាក់ព័ន្ធជាមួយនឹងសមាធិឲ្យពួកគាត់ដើម្បីឲ្យគាត់មានឯកសារត្រឹមត្រូវក្នុងការសិក្សាហើយនៅក្នុងការផ្សាយផ្ទាល់នេះគ្រាន់តែជាការផ្សាយអំពីបច្ចេកទេសបើសិនជាបងបងក៏ដូចជាបងប្អូនដែលមានចំណាប់អារម្មណ៍ស្រឡាញ់ការអប់រំចិត្តដែលប្រកបដោយធម៌ដែលធ្វើតាមសមាធិបាសនានេះក៏សូមអាចចូលរួមខមមិនបច្ចៈនឹងខ្ញុំដើម្បី
នឹងខ្ញុំនឹងតាក់ឈ្មោះបញ្ចូលទៅក្នុងក្រុមយេស៊ូវក្នុងការតំណាងគ្នាព្រោះជាធម្មតាការដែលយើងសិក្សាអំពីសមាធិនេះគឺយើងមិនអាចសិក្សាដោយអត់មានគ្រូទេចា៎ហើយបើសិនជាយើងចេះដឹងបច្ចេកទេសមែនយើងធ្វើទៅឆ្ងាយអាចមានបញ្ហាច្រើនប្រឈមចា៎ព្រោះរឿងចម្រើននេះមានការផ្លាយផ្លាយពីគ្នាអ្នកខ្លះក៏គាត់ជួបបញ្ហាផ្សេងផ្សេងតាមការសាងអបនិស័យរបស់គាត់ដូច្នេះគាត់ត្រូវការគ្រូដើម្បីពិគ្រោះយោបល់អំពីបញ្ហាដែលគាត់ជួបចាចាហើយបងបងនៅក្នុងFacebook ដែលកំពុងតាមដានបើសិនជាមានសំណួរអីក៏អាចសួរបានប៉ុន្តែខ្ញុំសូមនិយាយបច្ចេកទេសអស់សិនដើម្បីឲ្យคลิปរបស់ការផ្សាយផ្ទាល់នេះវាត្រូវនឹងចំណងជើងដែលនាងខ្ញុំដាក់ចា៎ហើយដូចជាយើងដឹងច្បាស់ហើយថាការដែលយើងមិនបានអប់រំចិត្តចិត្តរបស់យើងនឹងធ្វើទុកផ្លូវចិត្តរបស់យើងចា៎ព្រោះធម្មតាចិត្តម្នាក់ម្នាក់បើទោះជាស្ថិតនៅក្នុងចរិត6ដែលនាងខ្ញុំបានលើកមកសម្ដែងផ្នែកជាមួយសព្ទាមុននេះយើងដឹងថាយើងស្ថិតនៅក្នុងរេគៈតោសៈវតកៈសទ្ធាពុទ្ធិនិងចរិតមួយណាក៏ដោយក៏ស្ថិតនៅមានកិលេសទាំងអស់ដែរតែទាំងអស់អញ្ចឹងហើយការទន្សំឧបនិស្ស័យរបស់យើងម្នាក់ម្នាក់តិចច្រើនអីទៅតាមកម្មរបស់យើងម្នាក់ម្នាក់នឹងតែបើសិនជាយើងបន្តការដុសខាត់ទៀតធ្វើឲ្យផ្លូវចិត្តរបស់យើងនឹងកាន់តែល្អចាចាហើយយើងសង្កេតមើលអញ្ចេះសង្កេតមើលនៅពេលដែលយើងពីមុនយើងចិត្តយើងរឿងឆេឆាវយើងអត់បានអប់រំចិត្តចិត្តរបស់យើងនឹងបន្តឆេឆាវកាន់តែខ្លាំងដោយសារតែមេរោគចាមេរោគកលេសដែលវាដាំនៅក្នុងសន្តានចិត្តសត្វគ្រប់រូបនេះវាកាន់តែមានភាពរីកចម្រើនដូចជាជំងឺដែលយើងឈឺអត់មានថ្នាំព្យាបាលមេរោគគឺកាន់តែច្រើនដែលពេលមានរោគកាន់តែច្រើនយើងកាន់តែទទួលនៅសេចក្តីຕົកច្រើននៃសាររោគនិងឧបមាដូចរោគចឹងដូច្នេះហើយបានជាខ្ញុំឃើញថាបើសិនជាយើងអត់មានអាមជ្ឈបាយក្នុងការទូមានចិត្តនេះទេយើងនឹងអាចទៅមុខទៀតកាន់តែយ៉ាប់ផ្លូវចិត្តរបស់យើងការដែលរូបឈឺយើងទៅព្យាបាលជាមួយនឹងពេទ្យដែលប្រាថ្នាព្យាបាលបានហ្នឹងគឺឫសាសរូបឈឺប៉ុន្តែពេលដែលរូបឈឺដែលកាលណាផ្លូវចិត្តបំណប់នោះវាអាចឈឺដល់ចិត្តឈឺយ៉ាងម៉េចគឺពិបាកចិត្ត
ចាពិបាកចិត្តនៅក្នុងអារម្មណ៍នឹងនៅក្នុងចិត្តនឹងបាក់ចិត្តនឹងបាក់ចិត្តដោយសារតែអីដោយសារតែបញ្ហាជំងឺនឹងជាមូលហេតុដោយសារយើងអត់មានធ្វើទុកក្នុងចិត្តត្រូវអញ្ចឹងវាអាចឈឺដល់ចិត្តឈឺរូបឈឺចិត្តភាពធុញថប់ nơi ណាយក៏កើតឡើងចំពោះអ្នកជំងឺនៅពេលដែលយើងចេះផ្លូវចិត្តយើងអាចជៀសវាងបញ្ហានឹងហើយនៅចំណុចមួយទៀតដែលសំខាន់នៅពេលឈឺអញ្ចឹងក៏យើងនិយាយតាមផ្លូវក្នុងវិញបើសិនជាឈឺរូបបើដូចថាកម្មចាស់ឲ្យផលហ្នឹងហើយអញ្ចឹងកម្មចាស់ឲ្យផលពេលហ្នឹងគឺមានអសលគេហៅរយៈជន់ណាណាមកបិទបៀតកោយើងនឹងឈឺកាន់តែខ្លាំងទៀតគ្រប់មនុស្សទាំងអស់អត់មានអ្នកណាជៀសផុតអំពីច្បាប់ហ្នឹងទេវាត្រូវតែវាត្រូវតែជួបរឿងបែបហ្នឹងហើយវាធ្វើឲ្យយើងកាន់តែធ្ងន់អញ្ចឹងនៅពេលដែលយើងចេះផ្លូវបើយើងចេះផ្លូវចិត្តហើយយើងយល់ដឹងពីបញ្ហាថែសាររូបទៀតជីវិតរបស់យើងកាន់តែមានរស្មីចាចាបងបងដែលចាប់អារម្មណ៍ទៅនឹងការសិក្សាអប់រំចិត្តក៏ចូលរួមខមមិនថាខ្ញុំចង់រៀននឹងដើម្បីនឹងខ្ញុំបង្កើតថ្នាក់ថ្មីឲ្យមួយទៀតវិសាថ្នាក់ទីនោះគឺពេញដាក់ទៅបានប្រហែលជា50អ្នកទៅ60អ្នកនេះខ្ញុំដាក់បានតែប៉ុណ្្នឹងទីដោយសារតែកាលណាយើងដាក់ member សមាជិកច្រើនពេកធ្វើឲ្យការឆាតរបស់យើងអត់សូវល្អគេមើលឃើញតិចចាអញ្ចឹងនេះខ្ញុំដាក់តាមប្រហែលជា50 5ជាងអីហ្នឹងអស់ហើយក្នុងមួយថ្នាក់ចាបងខមមិនសេវាខ្សោយចាឥឡូវនេះខ្ញុំធ្វើការចែករំលែកទៅនឹង3បច្ចេកទេសទៀតដែលនេះខ្ញុំបានសន្យាកាលពីថ្ងៃមុនចាចាជាធម្មតានៅពេលដែលយើងធ្វើសមាធិកិច្ចដែលចាំបាច់សម្រាប់យើងត្រូវធ្វើនោះគឺនមស្ការគឺយើងសូត្ររំលឹកគុណព្រះរតនត្រ័យដែលមានប្រពុទ្ធពធប្រសងចាបន្ទាប់ពីយើងសូត្រនមស្ការសំនមស្ការមានលក្ខណៈសង្ខេបមានលក្ខណៈវែងអញ្ចឹងយើងចេះច្រើនយើងសូត្រវែងទៅហ្នឹងហើយហើយទី2ចំណុចសំខាន់គឺត្រូវសុំសិលសិលគឺជាមូលដ្ឋានមួយសម្រាប់ឲ្យយើងឡើងចិត្តបានទៅដល់សមាធិតែដែលគាត់អត់មានសមាធិគាត់ធ្វើសមាធិដល់អត់មានសិលមានអីគឺគាត់ធ្វើទៅអត់ទៅមុខទេចាហើយក៏មិនដឹងថាចិត្តបានគាត់នឹងគ្រប់គ្រងបានឲ្យរបៀបណាដែរទី3គឺមានធម៌សម្រាប់ថ្វាយខ្លួនចំពោះព្រះរតនត្រ័យទាំង3មានប្រពុទ្ធពធប្រសងចាហើយបន្ទាប់មកបានយើងថ្វាយខ្លួនឲ្យគ្រូអាចារ្យបានន័យថា
អ្នកដែលបង្រៀនយើងយើងស្វាគមន៍ជាដឹងគុណគ្រូចំណុចនេះសំខាន់មែនតើការស្វាគមន៍ជាដឹងគុណគ្រូនេះគឺមានសារៈសំខាន់ដែលយើងមិនអាចជៀសបានអ្នកខ្លះគាត់ធ្វើសមាធិគាត់ទៅសូត្រមាស្ការគាត់ទៅសុំសិលគាត់សមាធិយកអានឹងក៏អត់ល្អដែរគាត់ស្វាគមន៍ស្វាគមន៍ជាថ្វាយខ្លួនព្រះរតនត្រ័យហើយស្វាគមន៍ជាថ្វាយខ្លួនដល់គ្រូអពេលថ្វាយខ្លួនគ្រូនឹងគឺវាការពារដែលពេលណាដែលយើងអង្គុយអញ្ចឹងទៅជៀសវាងការភ័យខ្លាចឯកើតឡើងចំពោះយើងណាព្រោះធម្មតានេះខ្ញុំអត់បង្រៀនជួបផ្ទាល់ទេគឺបង្រៀនទៅតាមអឺឆាតដូច្នេះហើយគាត់ត្រូវធ្វើទៅតាមគេហដ្ឋានរៀងរៀងខ្លួននឹងអញ្ចឹងពេលមានសំណួរអីឲ្យគាត់ឆាតសួរមកវិញអូខេនេះខ្ញុំនឹងធ្វើការចែករំលែកអំពីក្បួនអុកក្រឹតអុកក្រឹតខ្យល់អាសសៈបសសៈនឹងវិធីនេះគឺជាវិធីមួយដែលល្អដែរសម្រាប់ដល់យើងគ្រប់គ្រងចិត្តរាយមីបានចានៅក្នុងការពិនិត្យមើលខ្យល់ដង្ហើមដែលមានលក្ខណៈវែងចេញវែងចូលលក្ខណៈបន្តទៀតប្រែប្រួលមកខ្លីចេញខ្លីចូលហើយលក្ខណៈទី3នោះគឺខ្យល់ស្ដើងខ្យល់ណាត់នឹងលើកាយនិងខ្យល់ស្ងប់ទី4នេះគឺជាលក្ខណៈធម្មជាតិរបស់ខ្យល់ដែលយើងត្រូវសិក្សាជំហានទី1ចា នៅក្នុងក្បួនអក្រិតហ្នឹងគឺពេលដែលយើងធ្វើកិច្ចដូចនេះខ្ញុំបានលើកឡើងខាងដើមហ្នឹងហើយគឺយើងចាប់ដើមរៀបចំផែននៅក្នុងការសមាធិមាន4ឥរិយាបថមានអាចបដិភ្នែនមានឈរមានដើរមានដេកចាប៉ុន្តែយើងរៀនដំបូងយើងរៀនឥរិយាបថអង្គុយសិនចាមុនអក្រឹតនឹងយើងរៀបចំផ្នែកជើងស្ដាំនៅជើងឆ្វេងជំរំកាយឲ្យដកដងខ្លួនឲ្យត្រង់ហើយបន្ទាប់មកយើងសម្រួមខ្យល់ដង្ហើមឲ្យវាស្រួលផៃជា3ទៅ4ដងបន្ទាប់ពីយើងសម្រួមខ្យល់ដង្ហើមហើយយើងធ្វើការបិទដង្ហើមយើងធ្វើការបិទដង្ហើមហ្នឹងមកដល់កំហួតខ្យល់ឲ្យយើងអាចទប់មិនដកដង្ហើមបានគឺយើងបិទយើងសាមនៅពេលដែលយើងអត់បិទដង្ហើមចិត្តយើងនឹងចាប់ដើមរត់មកមហោខ្យល់ភាពរីមៀតមានទេហ្នឹងហើយភាពរីមៀតវាអត់មានទេនៅពេលហ្នឹងណាអញ្ចឹងយើងបិទដង្ហើមនោះកុំឲ្យបិទដល់ដាច់ខ្យល់យើងបិទមកទប់ពេលណាយើងតែដាត់នេះតលនៅអាលើថ្មីនេះអាលើថ្មីខាងលើហ្នឹងចាហ្នឹងតលលើហ្នឹងតលហើយថ្មីលើថ្មីក្រោមហ្នឹងគឺកັບអាចិតចឹងចាប់អាចិតហើយចាំអត់ដង្ហើមហ្នឹងពេលអត់ដង្ហើមហើយចាំតើបលែងខ្យល់មកវិញចាប់តើបលែងខ្យល់មកវិញចិត្តយើងមូលនៅដង្ហើមវាអត់រៀងវាកើតទេចឹងវានៅនឹងជាមួយនឹងហើមចេញទៅហើមចូលហើមចេញទៅហើមចូលពិនិត្យមើល
ើខ្យល់ហ្នឹងវែងនៅខ្យល់ហ្នឹងលក្ខណៈខ្លីចេញផ្លៃចូលនៅណាយើងប្រឌិតមើលអញ្ចឹងមកបន្តមកស្យាតែពិនិត្យពិនិត្យទៅចិត្តហ្នឹងវារៀងមួយទៀតរៀងមួយទៀតយើងប្រើអក្រិតទៀតប្រើអក្រិតដើម្បីអីដើម្បីទប់មือភាពរីមីកុំឲ្យចិត្តហ្នឹងវាត្រេះរិះរឿងនេះរឿងនោះហើយភ្លេចមើលខ្យល់ដង្ហើមចេញចូលអញ្ចឹងយើងងាកចេញពីអានសមាធិឯងអញ្ចឹងយើងសមាធិទៅរីមីចិត្តគេសមាធិដើម្បីឲ្យចិត្តរីមីហ្នឹងវាលែងមានហើយបើថាយើងអង្គុយសមាធិឲ្យមានតែមានទៀតសមាធិរបស់យើងហ្នឹងមិនមែនជាសមាធិត្រូវទេចានេះគឺសមាធិខុសអញ្ចឹងនៅពេលហ្នឹងគឺយើងបិទដង្ហើមទៀតចាប់ដើមហ្នឹងបិទមកតុបហ៎មិនមែនអាចដាច់ខ្យល់ទេណាយើងយកកុលយើងយកចុងដាត់ហ្នឹងតុលជាមួយហ្នឹងអាចិតថ្មិញហ្នឹងចិតថ្មិញខាងលើហ្នឹងហើយយើងកឹបចូលគ្នាពីរបលែងមកវិញណាពេលបលែងមកវិញហើយចាប់ដើមមូទៅលើខ្យល់ទៀតចាប់ដើមមូទៅលើខ្យល់យើងដិតមើលខ្យល់ទៀតដល់ចេញខ្យល់ចូលយើងដិតមើលពីដិតមើលមកតើតើខ្យល់ហ្នឹងមានលក្ខណៈវែងចេញនៅខ្យល់ហ្នឹងមានលក្ខណៈខ្លីចេញនៅជំហានទី1របស់ខ្យល់វាប្រែប្រួលគឺខ្យល់វែងចេញនិងខ្យល់ចូលវែងបន្ទាប់មកវាប្រែប្រួលទៅខ្យល់ខ្លីចេញដល់ខ្យល់ខ្លីចូលហ្នឹងគឺលក្ខណៈរបស់ធម្មជាតិរបស់ខ្យល់យ៉ាអញ្ចឹងបើសិនជាក្នុងអំឡុងពេលក្នុងការពិនិត្យមើលនឹងវាឧបសគ្គរៀងវាទៀតសម្រាប់អ្នកដំបងដែលគាត់រៀនគឺគាត់ប្រឈមមុខការរៀងមានចិត្តនឹងអញ្ចឹងគាត់ត្រូវប្រើក្បួនអក្រិតទៀតចិត្តរៀងមានខ្លាំងហើយអញ្ចឹងទុកទៀតផ្អត់ដង្ហើមមកផ្លែទៀតដើម្បីឲ្យផ្លូវចិត្តនឹងវាមូលទៅក្នុងខ្យល់វិញចាបន្តមកចាប់ដើមបលែងខ្យល់ឡើងវិញគុំទុកដល់រហូតដល់ខ្ទេចខ្យល់ទុកមកល្មមយើងអាចទ្រាំបានបន្តដង្ហើមហ្នឹងពេលយើងបលែងមកវិញយើងមើលខ្យល់ទៀតតើខ្យល់ដង្ហើមដែលដកហ្នឹងវាស្ថិតនៅក្នុងតកូលមួយណាបើវាស្ថិតនៅក្នុងខ្យល់តកូលស្ដើងយើងក៏មើលទៅថាតើខ្យល់ហ្នឹងវាមានលក្ខណៈស្ដើងនៅវាអត់សឹងតែអត់ដឹងថាយើងដកដង្ហើមណាព្រោះលក្ខណៈខ្យល់ស្ដើងហ្នឹងណាហើយបន្តមកទៀតបើក្នុងករណីជួបទុកវេទនាកើតឡើងយើងអាចធ្វើវិធីនឹងបានដែរអក្រិតនឹងក្បួនអក្រិតនឹងភាកច្រើនគេធ្វើអត់សូវជួបវេទនាទេយើងបាត់ដង្ហើមមកស្ទុះទៀតយើងបលែងមកខ្យល់ដង្ហើមវិញឃើញទេធ្វើទៅចិត្តយើងមូលសំបីតែខ្ញុំធ្វើក្នុងពេលដែលនិយាយផងហើយធ្វើ sample ឲ្យមើលហ្នឹងក៏ចិត្តផងខ្ញុំរៀងមូលដែរសម្រាប់អ្នករៀនដំបូងព្យាយាមអញ្ចឹង
ពេលណាដែលយើងព្យាយាមយូរយូរទៅវានឹងទៅជាថ្នឹកវាទៅជាថ្នឹកនៅពេលដែលគេថ្នឹកភ្លាមគេគ្រាន់អត់ដង្ហើមមកផ្លែតគេជួដល់ខ្យល់ទី3ហ្មងគេជួដល់ស្ងប់ហ្មងនឹងគេដល់គេស្ទាត់ណានឹងលឿនសម្រាប់អ្នកដែលគាត់ធ្វើយូរយូរទៅគាត់ទៅស្ទាត់គាត់ស្ទាត់ក្នុងការពិនិត្យមើលខ្យល់ហ្នឹងចឹងចិត្តស្ងប់ពេញគាត់អត់ពិបាកក្នុងការរត់ទេតែបងបងទាំងឡាយតែតែងតែខមមិនសួរខ្ញុំតាមឆាតក្តីតាមពេកក្តីថាតើធ្វើម៉េចឲ្យចិត្តរបស់គាត់នឹងឆាប់ស្ងប់គាត់តែងតែចង់សួរអញ្ចឹងតែខ្ញុំបានលើកឡើងថារឿងបញ្ហាសិក្សាអំពីចិត្តនេះវាអាចឆាប់ស្ងប់ទេព្រោះវាឆ្លងកាត់ដំណើរច្រើនដូចដែលយើងធ្វើដំណើរមួយទៅក្នុងផ្លូវមួយអញ្ចឹងយើងត្រូវជួបហេតុការណ៍នៅលើផ្លូវនឹងច្រើនយ៉ាងណាមិញការដែលយើងធ្វើសមាធិគឺយើងគឺចាប់ផ្ដើមដើរត្រុករកដូចគ្នាយើងទៅរកធម៌នៅក្នុងកាយណាអញ្ចឹងដំណើរការស្វែងរកត្រុករករបស់យើងគឺវាមានជួបនៅបញ្ហាច្រើនលក្ខណៈសម្គាល់ច្រើនអាការដែលជួបនឹងធ្វើឲ្យយើងនឹងមានការស្គាល់មានការដឹងថាវាបែបហ្នឹងតែពេលដែលយើងចម្រើនអញ្ចឹងបើអ្នកចម្រើនធម៌សមាធិអីនៅក្នុងក្រុមឆាតគាត់សួរសំណួរមកគឺគាត់ធ្វើធម៌ហ្មងយ៉ាគាត់សួរសំណួរមកគឺគាត់ជាអ្នកបដិបត្តិហ្មងបងអ្នកឡាគាត់សួរសំណួរមកនាងខ្ញុំដឹងថាគាត់អត់បានបាត់ទេគាត់ចង់ដឹងទ្រឹស្ដីគាត់រាយការចង់ដឹងទ្រឹស្ដីអត់បានទេនៅក្នុងសម័យបច្ចុប្បន្ននេះមាននៅក្នុងអ៊ីនធឺណិតច្រើនណានៅក្នុង YouTube អីច្រើនណាបើយើងគ្រាន់តែចង់ដឹងទ្រឹស្ដីមិនមែនជាអ្នកបានបាត់ណាបើយើងជាអ្នកបានបាត់យើងត្រូវចេះទាំងពីរទាំងទ្រឹស្ដីទាំងការអនុវត្តអញ្ចឹងពីរហ្នឹងគឺសំខាន់ណាទឹកដោយពាក្យចិនភាសារឿងចិនគេសាលេងគេថាអ្នកក្លាហានត្រូវចេះទាំងអក្សរសាស្ត្រនិងក្បាច់គុណណាយើងជាអ្នកបរិបត្តិគឺដូចគ្នាត្រូវចេះទាំងទ្រឹស្ដីត្រូវចេះទាំងការអនុវត្តមិនមែនការសិក្សាទ្រឹស្ដីតែមួយមុខយកមកនិយាយនោះទេវាមិនមានប្រសិទ្ធភាពសម្រាប់ឲ្យផ្លូវចិត្តនឹងរីកចម្រើននៅខាងការដកខាត់កិលេសនោះទេវាកាន់តែកើនអំណួតណាអំណួតការចេះដឹងនឹងថែមទៀតព្រោះយើងរៀនអត់អបបបណាហើយនៅពេលដែលយើងកើនអំណួតស្អីហ្នឹងគឺជាចិត្តអីគឺជាអកុសលចិត្តមិនមែនជាកុសលចិត្តទេមានអ្នកចាអញ្ចឹងហើយបានយើងត្រូវដាវដោយព្រមទាំងពីរហ្នឹងដូចខ្ញុំបានលើកឡើងហើយអញ្ចឹងថាចេះទាំងពីរយើងសិក្សាទាំងទ្រឹស្ដីយើងត្រូវកាន់ផែនទីបណ្ដាទៅដើររកំណត់អរិយទ្រព្យបណ្ដាបើយើងមានតែផែនទីក្នុងដៃយើងចេះតែច្អល់យើងអត់ដែរទៅស្គាល់កន្លែងនឹងផងហ្នឹងតើតើយើងនឹងយល់អំពីផ្លូវនឹងច្បាស់យ៉ាងដូចម្ដេចចឹងហើយយើងត្រូវរៀនទាំងពីរហ្នឹង
បាទហើយនេះខ្ញុំតែងតែ take care ពួកគាត់តែបានចាប់អារម្មណ៍ទៅនឹងការអប់រំចិត្តហ្នឹងពេលដែលគាត់ចង់រៀនគឺខ្ញុំបញ្ចូលទៅក្នុងក្រុមដើម្បីការពីបញ្ហាប្រឈមដូចជាគាត់ធ្វើទៅឃើញនេះឃើញនោះអីអញ្ចឹងទៅហ្នឹងហើយអញ្ចឹងពេលដែលគាត់ឃើញនេះឃើញនោះយើងនឹងជាអ្នកផ្ដល់យោបល់ឲ្យគាត់ដើម្បីឲ្យគាត់មានទំនុកចិត្តមានកម្លាំងចិត្តក្នុងការបន្តការហ្វឹកហាត់របស់គាត់ទៀតចា៎អញ្ចឹងបកទៅក្បួនអក្រិតវិញណាក្បួនអក្រិតហ្នឹងបើសម្រាប់អ្នករៀនដំបូងត្រូវទប់ឲ្យបានច្រើនសានៅក្នុងការគ្រប់គ្រងអារម្មណ៍រវើរវាយតរពេលយូរយូរទៅស្ទាត់ទៅងាយស្ងប់នឹងក្បួនអក្រិតចុងក្រោយគឺដល់ចិត្តស្ងប់ចូលទី4ដូចគ្នាចា៎ហើយនៅក្នុងខ្យល់ទី3ពេលយើងធ្វើទៅយើងនឹងជួបការកើតឡើងរបស់មហាភូតរូប4ដែលមានទឹកដីភ្លើងខ្យល់ជាធាតុរបស់រូបណាវានឹងកម្រើកនឹងជាធាតុធាតុដីគឺរឹងហើយតុនហើយពេលដែលយើងពាល់ត្រូវធាតុដីហ្នឹងយើងនឹងស្គាល់អាការៈថាធាតុដីហ្នឹងវាយ៉ាងម៉េចពេលហ្នឹងគឺរាងកាយរបស់យើងបើថាតុនវាតុនតោបើថារឹងគឺវារឹងដូចដុំថ្មយើងណាទី2គឺធាតុខ្យល់ញាក់ញ័រកម្រើកតឹងណែនធីងធូងនឹងក៏ជាធាតុខ្យល់ដែរអញ្ចឹងនៅពេលយើងស្គាល់អាការៈហ្នឹងយើងនឹងច្បាស់ថាហ្នឹងឯងធាតុខ្យល់វាជាផ្នែកមួយនៃមហាភូតរូបធាតុទឹកតិចហើយក្តៅចាក្តៅតិចហ្នឹងឯងអតិតិតធាតុផ្លើក្តៅតិចធាតុទឹកជ្រាបសើមអញ្ចឹងនៅក្នុងមហាពុទ្ធរូបហ្នឹងអ្នកប្រកបរកធម៌នៅក្នុងកាយហ្នឹងនឹងប្រទះឃើញទីច្រើនអីនឹងជួបស្ពឹកស្ពុនត្រេះរិះច្រើនអីហ្នឹងអានឹងគឺជារឿងធម្មតារបស់យូគីវិចរដែលត្រូវប្រឈមមុខហើយនៅពេលដែលយើងចេះជួបទុកលំបាកនៅក្នុងការធ្វើសមាធិហ្នឹងយើងនឹងអាចចេះអត់ធន់ច្រើននៅក្នុងជីវិតរបស់យើងពេលដល់ពេលយើងធ្វើទៅយើងជួបការលំបាកយើងមានបច្ចេកទេសក្នុងការរងាប់អាការរងាប់ហ្នឹងគឺជាភាពខន្តីឲ្យយើងនឹងកាន់តែរឹងមាំថែមទៀតក្នុងការរស់នៅប្រចាំជីវិតរបស់យើងហ្នឹងអញ្ចឹងខ្ញុំសូមស្លេះអំពីក្បួនក្រឹតសិនចូលទៅដល់បច្ចេកទេសទី4ភាសាតានេះខ្ញុំបានធ្វើការ live ផ្ទាល់ប្រហែលថ្ងៃមុនពីបច្ចេកទេសរួចហើយនៅក្នុងផេកឥឡូវនេះគឺចូលទៅដល់បច្ចេកទេសទី4គឺការផ្អែបខ្យល់អាសាសៈបាសាសៈជាមួយនឹងចង្វាក់បេះដូងចា៎ដូចវិធីនេះគឺងាយដែរងាយស្រួលដែរមិនពិបាកទេចា៎បងបងតែមានចំណាប់អារម្មណ៍ចង់សិក្សាគឺអាច comment ថាខ្ញុំចង់រៀនបានដើម្បីខ្ញុំបើកថ្នាក់ថ្មីឲ្យតាមក្រុមឆាតឥឡូវខ្ញុំចូលបច្ចេកទេសទី4ហើយស្ដាប់បច្ចេកទេសឲ្យច្បាស់សិនរាល់បច្ចេកទេសទាំងអស់ត្រូវមានអ្នកម៉ាស្ការសុំសិលថ្វាយខ្លួនសឹមអ្នកសឹមសមាធិតាមបច្ចេកទេសហ្នឹងបើសិនជាអត់មានកិច្ចហ្នឹងទេធ្វើសមាធិអត់បានល្អទេចា
ចាខ្ញុំបង្រៀនទៅតាមក្រុមឆាតទេខ្ញុំអត់បង្រៀនផ្ទាល់ទេដោយសារតែឥឡូវនេះសុខភាពខ្ញុំមិនសូវល្អដូច្នេះហើយខ្ញុំមានទៅតាមឆាតហ្នឹងហើយអញ្ចឹងមានសំណួរអាចសួរបានក្នុងក្រុមឆាតដូចសិនជាបងបងចង់រៀនបងបងមិនចាំបាច់មកជួបផ្ទាល់ទេចង់រៀននឹងរៀនតាមតែឆាតទៅបានទេចាចាំខ្ញុំដាក់ឈ្មោះបងបងដែល comment ថាខ្ញុំចង់រៀននឹងទៅចូលទៅក្នុងក្រុមមួយហើយខ្ញុំនឹង confirm ទៅក្នុង line ថាខ្ញុំបាន add បងបងចូលទៅក្នុងទៅក្នុងក្រុមហើយចាហើយសំដួលនេះខ្ញុំសូមអូកាសបកស្រាយលើក្រោយវិញដោយសារតែនេះខ្ញុំចង់និយាយបច្ចេកទេសហើយអស់សិនដល់សពពីបច្ចេកទេសទៀតបច្ចេកទេសទី4បច្ចេកទេសទី4ហ្នឹងគឺចាហ្នឹងយ៉ាងខ្ញុំនឹងពន្យល់បច្ចេកទេសទី4ហ្នឹងគឺការស្ដាប់ចង្វាក់ខ្យល់ចេញខ្យល់ចូលទៅតាមចង្វាក់បេះដូងវិធីដែលស្ដាប់ខ្យល់វ៉ាក់បេះដូងតាមខ្យល់ចេញខ្យល់ចូលនឹងទាល់តែយើងប៉ាត់ប៉ាត់បែកអេរីយ៉ាបត់ដេកអេរីយ៉ាបត់ដេកយើងអាចធ្វើតាមពីររបៀបទី1យើងកេងផ្ងាប៉ុន្តែមុនធ្វើកុំភ្លេចកិច្ចញ៉ាំម៉ាស្ការសុំសើថ្វាយខ្លួននឹងខ្ញុំបានបញ្ជាក់ចឹងហើយកុំធ្វើដល់អត់មានគ្រូតែធ្វើមានគ្រូពេលហ្នឹងគឺយើងត្រូវរៀបចំអាយ៉ាបត់យើងដេកផ្ងាហើយយើងដាក់ដៃលើពោះដាក់ដៃលើពោះទៅដៃពីរហ្នឹងណាឬក៏ដាក់ត្រង់ទៅក៏បានដែរតែគុំកម្រើកនៅពេលដែលរៀបចំអាយ៉ាបត់ហើយហើយកន្លែងដែលយើងរៀបចំហ្នឹងគឺសូមឲ្យស្មើគុំឲ្យវាទន់កាលណាវាទន់រាងកាយហ្នឹងវាអត់បានត្រង់ស្មើទេហ្នឹងពេលហ្នឹងគឺយើងចាប់ដើមប្រមូលអារម្មណ៍ទៅមើលខ្យល់ដង្ហើមចេញចូលដូចគ្នាប៉ុន្តែស្ដាប់ចង្វាក់បេះដូងទៀងអេរីយ៉ាបត់ដេកដូចគ្នាប៉ុន្តែយើងអាចផ្អៀងមកខាងស្ដាំផ្អៀងមកខាងស្ដាំហើយយើងដាក់ដៃយើងមកខាងលើអញ្ចេះដៃមួយទៀតដាក់ត្រង់មកអញ្ចេះមកចាពេលហើយចាប់ផ្ដើមសម្រួលអារម្មណ៍ចាប់ផ្ដើមពិនិត្យចែកទេសហ្នឹងចែកទេសហ្នឹងគឺថាចេះពេលហ្នឹងយើងបិទភ្នែកបច្ចេកទេសហ្នឹងធ្វើអង្គុយស្ដាប់បេះដូងអត់ឮទេចង្វាក់បេះដូងស្ដាប់អត់ឮទេប៉ុន្តែយើងដេកផ្អៀងទៅតិចយើងខាងស្ដាំនេះវាផ្អឹបជាមួយនឹងខ្នើយឬក៏កម្រាលដែលយើងគេងហ្នឹងអញ្ចឹងវាធ្វើឲ្យស្ងប់នឹងឲ្យស្ដាប់បានចង្វាក់បេះដូងបើដេកផ្ងាក៏ពិបាកផ្ទៀងដែរមានតែដេកផ្អៀងមកខាងស្ដាំនឹងទៀតដែលស្រួលផ្ទៀងជាមួយនឹងដង្ហើមចង្វាក់បេះដូងនៅក្នុងនឹងគឺយើងសម្រួមចិត្តហើយចាប់ដើមមើលក្នុងការផ្ទៀងនឹងយើងផ្ទៀងតែដង្ហើមចេញនោះទេដង្ហើមចេញពេលដង្ហើមចេញគឺថតចាប់ដើមផ្ទៀងបេះដូងតាណាគ្នាដង្ហើមចេញមួយអញ្ចឹងបេះដូងលោតប្រមាណ
បេះដូងលោតល្បឿនច្រើនបំផុត5ទៅ4ចង្វាក់ដែលវាលោសូលោតទឹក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 4 5ដងហ្នឹងណាវានៅតែលោតចឹងប៉ុន្តែយើងផ្ទៀងតែពេលដែលខ្យល់ចេញទៅបានហើយនេះសារតែខ្យល់ចេញវារីងមាយដល់ពេលអខ្យល់ចេញទៀតផ្ទៀងទៀត1 2 3 4 5យើងអាចធ្វើការរាប់លេខទៅការផ្ទៀងចង្វាក់បេះដូងហ្នឹងក៏បានដែរ1 2 3 4 5ខ្យល់ចេញចាំរាប់ខ្យល់ចូលក៏ខ្យល់ចេញរាប់ទៀតបើសិនជាក្នុងករណីដង្ហើមនឹងមានលក្ខណៈវែងចេញវែងចូលវាស្ថិតនៅក្នុងចង្វាក់បេះដូងលោត4ទៅ5ដងចា៎វាលោត4ទៅ5ដងពេលហ្នឹងចិត្តយើងអត់មានគិតអីគិតតែពេលផ្ទៀងដង្ហើមចង្វាក់បេះដូងដង្ហើមចង្វាក់បេះដូងយើងអត់មានសូវងាយរីមាយទេបើរីមាយយើងត្រូវទាញចិត្តមកមើលវិញអញ្ចឹងយើងមើលទៀតដង្ហើមចេញរាប់ទឹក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 លឺសូរហើយពេលយើងផ្ដេកខ្លួនទៅខាងស្ដាំហ្នឹងគឺយើងនឹងលឺសូរចង្វាក់បេះដូងដល់ពេលចាប់ដើមលោតចឹងវាលោតនៅតែលោត4 5 4 5លោតខ្យល់ចេញខ្យល់នេះលក្ខណៈវែងណាដល់យូរទៅយើងគ្រាប់ទៅឃើញតែ4នេះដល់ពេលខ្យល់នឹងចេញទៀត4វាលោត4ដងតែពេលវាពេលដែលវាខ្យល់ចូលវាក៏លោតដែរយើងអត់ care អំពីខ្យល់ចូលទេវាចង់លោតប៉ុន្មានដងក៏បានដែរយើងអត់ care វាទេអត់ខ្វល់វាទេពេលណាយើងបន្តផ្ទៀងទៀតខ្យល់ចេញលោតប្រមាណដល់4ដងខ្យល់ចេញលោតប្រមាណដល់4ដងអញ្ចឹងណាខ្យល់ចេញលោតប្រមាណដល់4ដងអញ្ចឹងមកលោត4ដងយើងដឹងថាយើងស្ថិតនៅក្នុងខ្យល់ដង្ហើមទី1គឺខ្យល់ដង្ហើមវែងចេញនិងខ្យល់ដង្ហើមវែងចូលយើងដឹងច្បាស់អញ្ចឹងទៅមកដល់ពេលវាលោតទៀតវាលោតដង្ហើមទៅចង្វាក់ដង្ហើមទី2គឺខ្យល់ទី2ចង្វាក់ផេដូវាលោតញាប់ញាប់នេះញាប់រាប់មិនដឹងទេវាញាប់ទៅតែមែនតើបេះដូងក៏ដើរញាប់ដង្ហើមក៏ដើរញាប់ដែរនៅក្នុងចង្វាក់ទី2ហ្នឹងចាចាបន្តមកយើងចាប់ផ្ដើមសង្កេតមើលខ្យល់ហ្នឹងមានលក្ខណៈញាប់បេះដូងក៏ដើរញាប់ញាប់តរមែនទេតែយើងអត់មានការផិតភ័យព្រួយបារម្ភអីចំពោះការដើររបស់ចង្វាក់បេះដូងដែលញាប់ហ្នឹងទេព្រោះវាជាធម្មជាតិរបស់ខ្យល់ហ្នឹងតោះយើងធ្វើបើយើងពាល់ត្រូវខ្លួនឯងបើយើងដឹងពីលក្ខណៈបើយើងអត់ធ្វើទេយើងអត់ដឹងថាវានឹងជក់បែបនឹងទេពេលហ្នឹងវាលោតទៅលោតញាប់ខ្យល់ចេញខ្លីខ្យល់ចូលខ្លីរត់ញាប់មិនដឹងលោតញាប់បានចាប់ដើមបដូរពីញាប់ហ្នឹងទៅរៀងល្វើយវិញខ្យល់ហ្នឹងវាលក្ខណៈល្វើយស្ដើងវិញណាខ្យល់ហ្នឹងចាប់ដើមស្ដើងបេះដូងក៏រៀងរយៀលដែរពេលហ្នឹងការលោតចង្វាក់ហ្នឹងលោតដង្ហើមហ្នឹងដង្ហើមក៏រយៀលចង្វាក់បេះដូងក៏វារៀងរយៀលដែរអញ្ចឹងវាលោតអឺ
pilot តែ3ដងទេបើសុំទោសលោកតែ2ដងទេពេលខ្យល់ចេញណាខ្យល់ចូលយើងរាប់ទេទឹកទឹក2ដងចឹងមកខ្យល់ចេញរាប់1 2យើងរាប់តាមចឹងមកបេះដូងយើង1 2 1 2ចឹងមកឃើញហេវាលោត2ដងទៀងទៅវាលោតចំនួន2ដងបេះដូងទាំងហើមរឹងរីលស្ដើងល្វើយល្វើយរហូតនៅត្រង់ចំណុចទី3ហ្នឹងវាអាចជួបទូវេទនាកើតឡើងដែរចំពោះយូគីវិជាវាអាចមានអាការៈដូចនឹងខ្ញុំលើកឡើងហើយយើងថាវាញាក់ញ័រកម្រើកអីណារឿងដែលវាចង់កើតអីកើតទៅជារឿងរបស់រូបទេសំខាន់យើងត្រូវមានសតិចាប់ខ្យល់ដង្ហើមអ្នកខ្លះគាត់សួរថាជួបទៅជួបទួវេទនានឹងគាត់ធ្វើមិនហ្នឹងហើយហើយជួបការត្រេះរិះច្រើនគិតច្រើនក៏មិនធ្វើមិនបើយើងនៅតែបន្តការគិតទៀតវាអាចត្រឡប់មកមើលខ្យល់វិញទាល់តែយើងទាញវាមកមើលខ្យល់អញ្ចឹងទោះជាស្ពឹកស្ពុនឈើចង់ញាក់ញល់កម្រើកចង់ទុនជាជាក្តៅរងអីក្តៅជារឿងរបស់រូបគិតតែពីមើលខ្យល់ទៅមូលទៅខ្យល់ដង្ហើមទៅព្រោះខ្យល់ដង្ហើមវាកាលណាយើងស្លុងទៅនឹងខ្យល់ដង្ហើមខ្យល់ដង្ហើមគឺអាចទៅព្យាបាលអាការៈហ្នឹងឲ្យឆាប់ជាវិញយ៉ាហើយបើយើងនៅតែដាក់ចិត្តឈឺអាឈឺអាខ្ញុំបាក់ធំអត់ងាយអត់ងាយបាត់ទេអញ្ចឹងយើងមកយកថ្នាំខ្យល់ទៅព្យាបាលវិញថ្នាំដែលព្យាបាលវេទនាហ្នឹងណាថ្នាំហ្នឹងគឺវាមានឥទ្ធិពលដោយសារតែនៅក្នុងសរីរាង្គរបស់មនុស្សកាលណាឈាមវាធ្វើចរន្តទៅបានតាល់តែមានខ្យល់ខ្យល់គឺជាក្រុមដឹកមុខឈាមកាលណាខ្យល់សម្រួលបានស្រួលហើយឈាមក៏រត់ស្រួលដែរអញ្ចឹងកាលណាទួវេទនាវាកើតលក្ខណៈក្នុងរូបវាអត់ប្រក្រតីទេដូច្នេះហើយថ្នាំដែលសំខាន់ដែលយើងព្យាបាលវេទនានោះគឺការសម្រួលខ្យល់ដង្ហើមឲ្យដឹងច្បាស់នៅខ្យល់ដង្ហើមនឹងកំពុងតែដកយ៉ាងម៉េចពេលហ្នឹងប្រហែលជា4ទៅ5នាទីយ៉ាងយូរវេទនានឹងប្រែប្រួលភ្លាមចា៎អានឹងគឺជាថ្នាំដែលស័ក្តិសិទ្ធគឺថ្នាំខ្យល់ដើម្បីព្យាបាលទូវេទនាបានចា៎ហើយថ្នាំដែលធ្វើឲ្យការត្រេះរិះចិត្តនឹងច្រើនក៏ថ្នាំខ្យល់នឹងដែរថ្នាំខ្យល់នឹងយកមើលខ្យល់នឹងទាញទៅទាញមកចា៎ដល់ពេលយើងយកថ្នាំខ្យល់ឲ្យព្យាបាលទូវេទនាកើតឡើងមិនថាធាតុណាកម្រើក៏ដែរឲ្យបានឆ្លងកាត់អស់ហើយយើងគឺបានពណ៌ត្រូវចិត្តស្ងប់ហើយចា៎ពណ៌ត្រូវចិត្តស្ងប់ពេលហ្នឹងគឺមានសេចក្តីសុខកាយសោយនៅវេទនាសោយនៅសោមនស្សរបស់ចិត្តពេលដែលយើងជួបទុក្ខវេទនាវាមានទុក្ខផ្លូវកាយវាមានទុក្ខផ្លូវចិត្តណាសោមនស្សសោមនស្សវេទនាគឺចាប់តាមកើតឡើងនៅក្នុងចិត្តទុក្ខវេទនារូបកាយក៏កើតឡើងពេលនេះគឺជាពេលលំបាកយូគីវិជាគាត់លំបាកមែនទែននៅពេលហ្នឹងប៉ុន្តែអ្វីដែលគាត់មិនចោលបាននោះគឺគាត់ត្រូវយកខ្យល់មកព្យាបាលការសោយវេទនាបែបហ្នឹងណានៅពេលដែលគាត់សោយវេទនាជាទុក្ខ
កវេទនាតោមនោះវេទនាកាត់ឡើងចំពោះចិត្តមិនគាត់ក្នុងខ្យល់ទី3ហើយគាត់ចេះសម្រួមខ្យល់បានគ្រប់សកម្មភាពអស់ហើយគាត់នឹងឆ្លងកាត់ទៅដល់ខ្យល់ទី4ដែលមានសុខវេទនានិងសោមនោះសុខវេទនានឹងកាត់ឡើងចំពោះគាត់ចា៎ពេលនេះគឺគោលដៅរបស់យើងគឺស្ងប់ហើយនេះគឺជាបច្ចេកទេសទី4អញ្ចឹងបងបងអាចយកបច្ចេកទេសនេះទៅធ្វើបានប៉ុន្តែខ្ញុំសូមបញ្ជាក់ឲ្យបញ្ជាក់ទៀតថាការដែលយើងធ្វើសមាធិគុំអត់គ្រូហើយមិនចាំបាច់ថារៀនជាមួយនឹងខ្ញុំទេរៀនជាមួយអ្នកណាក៏បានដែរឲ្យតែគេមានបច្ចេកទេសចេះខាងខាងអប់រំចិត្តខាងសមាធិនឹងយើងរៀនជាមួយអ្នកណាក៏បានដែរហ្នឹងហើយយើងមានការអីយើងគ្រូយោបល់សួរគាត់ទៅទី5ណាបច្ចេកទេសចុងក្រោយអបច្ចេកទេសចុងក្រោយនេះគឺសម្រាប់អ្នកដែលរៀនមានចិត្តដូចគ្នាការភាវនាតាមខ្យល់ចេញផ្អែបជាមួយនឹងខ្យល់អាសាសៈបាសាសៈអញ្ចឹងនៅក្នុងការភាវនានឹងគឺភាវនាយ៉ាងម៉េចតែនេះខ្ញុំក៏ធ្វើការសាកល្បងទៅវាជោគជ័យបងនេះខ្ញុំយកបច្ចេកទេសនឹងមកធ្វើការចែករំលែកចាហើយក៏បានពង្រៀនសិស្សមួយចំនួននឹងជោគជ័យដែរដែលគាត់បង្រៀនផ្ទាល់កាលមុនហ្នឹងណាអញ្ចឹងហើយខ្ញុំគាត់ថាមានសារៈប្រយោជន៍ចំពោះសាធារណជនយូគីវិចរដែលគាត់មាននិស្ស័យទៅនឹងការអប់រំចិត្តនឹងដូច្នេះគាត់អាចយកវិធីទាំងអស់ហ្នឹងទៅធ្វើការអនុវត្តសាឡបងបានទៅតាមការគាត់អនុវត្តនឹងវិធីនេះក៏វាត្រូវតាមលំដាប់របស់ខ្យល់ដង្ហើមចេញដង្ហើមចូលដូចគ្នាដែរដង្ហើមវាមានចេញវាមានចូលអ្វីដែលយើងខ្វល់ជាងគេគឺដង្ហើមចេញទាល់តែដង្ហើមចេញវារីមាយអញ្ចឹងនៅពេលដែលប្រវែងខ្យល់ឲ្យវាស្រូបចូលហើយវាស្រូបចេញយើងត្រូវវាស់ប្រវែងខ្យល់ឲ្យវាស្រូបចេញនិងស្រូបថាតើប្រវែងខ្យល់ហ្នឹងវាមានប្រវែងប៉ុន្មានណាអត់យកខ្យល់ចេញវារៀងខ្លីយើងពោលរៀងខ្លីដែរបើខ្យល់ចេញវាវែងយើងពោលវែងបើខ្យល់ចេញលើយើងពោលលើពោលនៅក្នុងចិត្តរបស់យើងឯណាអត់មានពោលចេញខាងក្រៅទេតែមិនកុំឲ្យមានភាពប្រហាក់ផ្ទៀងខ្យល់ខ្ញុំក៏ដល់ខ្យល់ចេញជាគោលទេអញ្ចឹងពេលអ្នកខ្យល់ចេញយើងពោលធំមួយម៉ាត់មកអ្នកមោខ្យល់ចេញណាតាសសាហេទៀវេតោអញ្ចឹងមករហតោសាមមាសាមពុទ្ធតាស8 10ម៉ាត់ទេទាំងអស់ណាក្នុងមួយចប់8 10ខ្យល់ចេញអញ្ចឹងខ្យល់ចូលយើងមិនភាវនាថាទៀតជុំទី2អញ្ចឹងទៀតជុំទី3អញ្ចឹងទៀតជុំទី4ជុំទី5ជុំទី20តបងវាប្រើពេលយូរអាចជុំទី30អីនោះបានស្ងប់ប៉ិនវាតាមលំដាប់លំដោយខ្យល់ដង្ហើមវែងខ្លីស្ដើងនិងស្ងប់ដូចគ្នានឹងគឺជាបច្ចេកទេសទី5ហើយខ្ញុំគិតថាបងបងទាំងអស់គ្នា
ប្រកបទីចេះហើយញ៉ាំមូតាស័កហ្នឹងมันមានអ្នកណាមួយមិនចេះនោះទេសូម្បីតែក្មេងក៏ចេះដែរចឹងហើយបែរជាมันមានបញ្ហាប្រឈមជាមួយនឹងការធ្វើខ្ចូលហើមទី5ហ្នឹងទេអញ្ចឹង5បច្ចេកទេសនេះគឺបងបងជ្រើសរើសទៅបើសិនជាធ្វើមួយនេះมันស្ងប់តែយើងធ្វើវិធីមួយយើងធ្វើឲ្យបានច្រើនដងណាគុំធ្វើតិចតិចដងយើងធ្វើវិធីនេះបើយើងធ្វើវិធីនេះมันស្ងប់យើងធ្វើវិធីនោះទៅហ្នឹងហើយយើងអាចជ្រើសរើសបានហើយនៅក្នុងคลิปនេះគឺនឹងខ្ញុំបកស្រាយតាមមុតហើយនៅក្នុងការ live ផ្ទាល់មុនក៏បាននិយាយពីបច្ចេកទេសពីរនោះដែរគឺការពិនិត្យមើលខ្យល់លក្ខណៈពិនិត្យយកតែម្ដងតាមដង្ហើមចេញដង្ហើមចូលហ្នឹងសង្កេតពិនិត្យតែម្ដងទី1ទី2គឺការរាប់លេខហ្នឹងគឺបច្ចេកទេសពីរទៀតណាហើយសម្រាប់បច្ចេកទេស3នេះនេះខ្ញុំបាននិយាយចប់ហើយយើងបងប្អូនដែលរៀនទៅដល់ចំណុចទី4នេះស្ងប់ហើយធ្វើឲ្យវាស្ទាត់មិនមែនស្ងប់ឲ្យឈប់ធ្វើទេស្ងប់ហើយធ្វើឲ្យស្ទាត់ជំនាញខាងស្ងប់ហ្នឹងឲ្យវាធ្នឹកណាវាទៅជាអបណ្ណាណាអបណ្ណាសមាធិហ្នឹងហើយវាធ្នឹកគាត់នឹកឬស្ងប់ហ្មងអបណ្ណាសមាធិឯងប៉ុន្តែយើងរៀនដំបូងគឺខណិកសមាធិគឺស្ងប់ដោយគណៈបន្ទាប់មកបានឧបចារសមាធិហើយបន្ទាប់មកបានអបណាសមាធិរួចយើងឧបមាដូចយើងដុសឆ្នាំងយើងឆ្នាំងដែលវាប្រឡាក់ឧបមាដូចចិត្តផងយើងនៅអាចដែរដុសខាត់ចឹងវាក៏ក្រិចវាប្រឡាក់យ៉ាងណាវិញមេរោគនៅក្នុងចិត្តវាដូចគ្នាឆ្នាំងដល់ពេលយើងដុសរាល់ថ្ងៃរាល់ថ្ងៃវាកាន់តែភ្លឺចាំងទៅភ្លឺចាំងទៅមានពន្លឺទៅសមាធិក៏ដូចគ្នាដែរនៅពេលដែលយើងដុសខាត់ចិត្តរាល់ថ្ងៃចិត្តរបស់យើងចាប់ផ្ដើមភ្លឺទៅភ្លឺទៅបញ្ញាកើតច្រើនទៅហើយនៅពេលបញ្ញាកើតច្រើនយើងយល់ត្រូវយើងឆ្លៀសវ័យកាន់តែអាយុច្រើនកាន់តែឆ្លៀសវ័យមិនមែនកាន់តែចាស់កាន់តែភ្លេចច្រើនទេភាសាខ្លះក៏ថាកាន់តែចាស់កាន់តែភ្លេចភាសាចិត្តមិនគាត់មិនទូមានអញ្ចឹងហើយតែបើសិនជាគាត់ទូមានចិត្តកាន់តែចាស់ចិត្តគាត់កាន់តែនឹងណោណាហើយបើសិនជាគាត់មិនទូមានចិត្តកាន់តែចាស់កាន់តែបារម្ភច្រើនកាន់តែកើតទុកច្រើនព្រួយច្រើនខំច្រើនយើងបើចាំមើលដល់ចាស់យើងមើលរឿងរស់នៅរាល់ថ្ងៃហ្នឹងផ្លូវចិត្តផងយើងចាប់ដើមរីចម្រើនបដាបដាហើយតែយើងអត់មានការអប់រំចិត្តហ្នឹងហើយនៅពេលអាភិមមកមកភិបឆេឆាវអាភិបនឹងមករំខានយើងធ្វើឲ្យការទំនាក់ទំនងការងារផងយើងស្អីស្អីហ្នឹងវាថយទៅតាមហ្នឹងដែរព្រោះមានណាម្នាក់គេចូលចិត្តអាភិបមិនល្អផងចិត្តហ្នឹងទេចឹងហើយយើងត្រូវមានការទូមានចិត្តហើយនឹងខ្ញុំបើកចិត្តទលាននៅក្នុងការទូមានចិត្តនេះបងបងគ្រូជាបងបងនៅចាប់អរំគឺអាចរៀនតាមឆាតពិសារតែនឹងខ្ញុំអត់ចង់បរៀនផ្ទាល់ទេសុខភាពមិនទាន់រឹងមាំហើយក៏មិនដែលហ៊ានសន្យាថាទៅ live ផ្ទាល់អាបានម៉ោងនេះពេលវេលានេះអត់ហ៊ានទេដោយសារអាស្រ័យលើកណ្ហាសុខភាពវិញមានកម្លាំងនេះទៅក៏ខំនិយាយអមនិយាយបោះលើអាកាសចោលទៅចាបងណាមាននិស្ស័យក៏គាត់មើលទៅជាប្រយោជន៍ដល់គាត់ទៅបងណាដែលគាត់មិនចូលចិត្តទេក៏ជារឿងគេនេះមនុស្សធម្មតាការដែលមករៀនអប់រំចិត្តនេះវាតិចណា
ដោយបងសំដែងអញ្ចឹងថាសត្វដែលធ្លាក់នរុដូចរោមកោរោមកោច្រើនប៉ុន្មានមនុស្សលោករស់នៅវង្វេងហើយអត់មានធម៌អត់មានសិលច្រើនដូចគ្នាអញ្ចឹងអបាយភូមិក៏ធ្លាក់ច្រើនដែរពេលជុតិបដិសន្ធិទៅសត្វដែលឡើងឋានសួគ៌នេះដូចស្នែងកោមកយឺមើលស្នែងកោបន្តិចណាអញ្ចឹងអ្នកដែលមករៀនអប់រំចិត្តនេះតិចណាយើងប្រៀបធៀបប្រជាជនក៏ដូចប្រៀបធៀបមនុស្សមកពិភពលោកនេះគេរស់នៅជាមួយនឹងតារឿងបង្វែងជាមួយរូបសម្លេងក្លិនរូបសម្ផស្សគិតតែពីអួតគ្នាហឺហាគេអត់ស្គាល់ថានឹងកិលេសផងសំខាន់អត់ស្គាល់អានឹងកិលេសហើយនឹងចូលចិត្តអានឹងទៀតចូលចិត្តអារបៀបបាបនឹងទៀតហើយអាគាត់អត់ដឹងហើយនឹងគាត់ធ្វើមានមិនងាយនិយាយស្ដាប់ទេនឹងនិយាយអ្នកពូលអប់រំចិត្តគាត់បានទេបើសារគាត់ប្រកាន់មុំនៅក្នុងអាជីវិតបែបនឹងហើយនឹងហើយនៅពេលដែលគាត់រស់នៅបែបហ្នឹងអ្វីដែលខ្ញុំសង្ឃឹមជាងគេគឺកើតទុក្ខផ្លូវចិត្តហ្នឹងគឺមានកម្រិតខ្ពស់ហើយបើថាធ្លាក់ទៅក្នុងអលងចិត្តហ្នឹងកាន់តែខ្លាំងគឺអាចហ៊ានទៅសម្លាប់ខ្លួនហ៊ានទៅធ្វើឲ្យប្រេះផ្ដាសនៅក្នុងសង្គមនឹងច្រើនដែលខ្ញុំបាននិយាយថាហ្នឹងវាជាបញ្ហាមួយសំខាន់សម្រាប់ពួកយើងហើយក៏ជាបញ្ហារបស់សង្គមផងដែរបើសិនជាសង្គមយើងមានសិលធម៌ចង់ឲ្យសង្គមយើងមានសិលធម៌វាទាល់តែចេញមកពីយើងមុនហើយបើយើងអត់អប់រំចិត្តផងយើងចង់ឲ្យមានសិលធម៌យ៉ាងម៉េចយើងសួរសំណួរខ្លួនឯងយើងវាអាចទៅរួចទេព្រោះមេរោគក្នុងចិត្តរបស់យើងវាបានត្រួតត្រាទៅលើជីវិតរបស់យើងបាត់ទៅហើយហ្នឹងចា៎ដូច្នេះហើយมันអាចគ្រាន់តែអ្នកឃើញថាអើយសពថ្ងៃសង្គមចិត្តជេរគ្នាចេះតែនេះចេះតែមិតមានគ្នាជួបផ្លូវចិត្តម្នាក់ៗមិនខំប្រឹងទូមានផងទូមានអតិសឹងអីហ្នឹងចង់បានសង្គមមួយល្អមិនទៅយើងវាមិនអាចចង់បានដោយសារតែការនិយាយនឹងទេទោះតែយើងមកមើលខ្លួនឯងយើងនៅចំណុចខ្សោយផងយើងថាតើយើងនឹងមានចំណុចអីខ្លះខ្សោយយើងមានចំណុចអីខ្លះល្អហើយកាយនឹងខ្សោយតែមិនល្អវានឹងចេញដោយវាចាល្អពង្រើល្អហើយព្រោះចិត្តវាជាប្រធាននឹងចិត្តគឺជាប្រធានធំបំផុតសម្រាប់ដេកដើរឈរអង្គុយនិយាយស្ដីធ្វើអីគ្រប់បែបយ៉ាងគឺចិត្តជាប្រធានហើយបើសិនជាចិត្តនឹងមិនទូមានមិនអប់រំទេវាត្រូវតែមានរឿងបែបនឹងកើតឡើងជារឿងធម្មតាជាងហើយបើសិនជាកាលណាសង្គមមួយយើងនាំគ្នាមិនធ្វើការទូមានមិនមានសិលធម៌ក្នុងខ្លួនអានឹងគឺបាបកម្មវាកាន់តែក្រាច្រើនៅក្នុងសង្គមយើងហើយយើងចេះតែស្រ័យអយុត្តិធម៌យើងស្រ័យអយុត្តិធម៌បើយើងនាំគ្នាធ្វើអាទង្វើអំពើបាបគ្រប់គ្នាសឹងណា 70-80% ហើយឬអីមិនផលកម្មនឹងវាហើយបាបវិញយើងបើសិនជាយើងគ្រប់គ្នាមានសិលមានការអប់រំចិត្តទាំងទៅនាំគ្នាធ្វើតែរឿងល្អសិលធម៌អតិបាតធម៌ពុនមិនយើងម្នាក់ម្នាក់បូកគ្នា100នាក់1លាននាក់2លាននាក់10លាននាក់20លាននាក់វាទៅជាផលមកវិញល្អឲ្យសង្គមយើងវិញវាធ្វើឲ្យធម្មជាតិហ្នឹងវាតិចល្អវាមិនមានតរងគ្រោះធម្មជាតិច្រើនទៀតដោយសារសិលធម៌ដោយសារគុណធម៌របស់មនុស្សម្នាក់ម្នាក់រួមធ្វើរួមសាមគ្គីគ្នាក្នុងការ
អបរំទូមាននិងមានសិលគ្រប់គ្នានឹងដែលអតិបាតធម៌ដ៏ខ្លាំងបំផុតដែលយើងត្រូវធ្វើនឹងហើយនៅពេលដែលយើងអត់ធ្វើយើងនឹងចេះតែមានបញ្ហានឹងបញ្ហានៅក្នុងគ្រួសារក៏មានបញ្ហាក្នុងសង្គមក៏មាននឹងវិជ្ជាអតិពលអាក្រក់ទៅវិញទៅមកវាធ្វើឲ្យសង្គមមួយមើលទៅគឺអត់មានសិលធម៌តែម្ដងគឺដោយសារពីបញ្ហាចេញពីចិត្តរបស់មនុស្សចា៎ហើយតកតងភាពឆេឆាវមកមកនឹងក៏អញ្ចឹងដែរតាល់តែយើងសាយមេត្តាចិត្តមកចា៎ហើយក៏នៅក្នុងការដែលខ្ញុំសង្កេតមើលឃើញថាតែគាត់មកស្ដាប់ធម៌គាត់បានត្រឹមតែស្ដាប់តែការអនុវត្តមើលទៅភាកតិចណាវានៅតែមានលំដាប់តិចដដែលទៅឈានទៅដល់ផ្លូវចិត្តមួយដែលស្អាតបរិសុទ្ធផ្លូវចិត្តមួយដែលល្អនឹងវាមិនងាយទេដោយសារតែវាជាប់ចិត្តជាប់ច្រើនពេកជាប់មកកន្លែងមកកន្លែងអ្នកខ្លះចេះត្រឹមតែធ្វើទៀនប៉ុន្តែសិលអត់មានហ្នឹងអប់រំចិត្តអត់មានចេះតែធ្វើទៀនហ្នឹងនៅតែខ្វះវាអត់គ្រប់ហ្នឹងតែដល់ពេលអញ្ចឹងទៅយើងក៏ឃើញថានេះគឺជាការចូលរួមចំណែកមួយដែរប៉ុន្តែតាមវិស័យហ៊ុនសាប់សត្វសំកម្មខាងណាច្រើននឹងទៅខាងច្រើនធ្វើបែបនឹងច្រើនបើសំចិត្តអកុសលច្រើនចេញមកធ្វើរឿងអកុសលក្នុងសង្គមច្រើនដូចនេះរឿងច្បាប់ធម្មជាតិវាឡូស៊ីកវាមានហេតុនិងផលវាគ្រប់គ្រាន់សម្រាប់យើងវិភាគឃើញថាវាត្រូវតែអញ្ចឹងបើយើងធ្វើអញ្ចឹងវាត្រូវតែអញ្ចឹងយើងអត់មានអីត្រូវឆ្ងល់ច្រើនចំពោះបញ្ហាជីវិតរបស់យើងបញ្ហាសង្គមរបស់យើងឯងបើយើងនាំគ្នាអញ្ចឹងចា៎វាតើតែជាអញ្ចឹងហើយជារឿងធម្មតានេះទេចា៎កណាតាមគុំនំចាកណានៅស្រុកកំណាត់នៅកំពង់សោមទៀតហើយតែអាស័យឋាននៅភ្នំពេញរស់នៅភ្នំពេញកណាកណាអពគុណដូច្នេះបើសិនជាយើងមិនធ្វើការទូន្មានអប់រំចិត្តផងយើងទេយើងចង់ទៅកែប្រែអ្នកដទៃមិនអាចទេដំបូងត្រូវស្គាល់ខ្លួនឯងសិនត្រូវស្គាល់ខ្លួនឯងសិនតើតើយើងនេះជាមនុស្សបែបណាបើសិនជាយើងចាប់ផ្ដើមទូន្មានអប់រំខ្លួនឯងបានហើយយើងនឹងស្គាល់ចិត្តអ្នកដទៃស្រួលដោយបកជែកវាអត់ពិបាកក្នុងការស្វែងយល់ចិត្តគេទេអ្នកខ្លះគាត់ថាចិត្តរបស់សមុទ្រជ្រៅគេអាចវាស់បានតែចិត្តទឹកចិត្តរបស់មនុស្សវាត់បានទេប៉ុន្តែយើងធ្វើការសង្កេតហើយយើងមានការអប់រំចិត្តយើងនឹងដឹងចិត្តរបស់គេប្រែប្រួលមិនប្រែប្រួលពេលណាល្អក្រក់ពេលណាយើងអាចដឹងមិនពិបាកក្នុងការដឹងនោះទេតែបើសិនជាយើងអត់មានរៀនផ្លូវចិត្តអត់មានអប់រំចិត្តអីផងយើងពោលពាក្យនឹងត្រូវអត់ខុសទេថាចិត្តវាពិបាកក្នុងការវោហវែងតែសមុទ្រវាវោហបានទស្សន័យនេះវាត្រូវសម្រាប់អ្នកដែលមិនស្គាល់ពីផ្លូវចិត្តតែបើអ្នកសិក្សាអប់រំផ្លូវចិត្តនិងយល់អំពីផ្លូវចិត្តហើយលែងត្រូវសម្រាប់អ្នកដែលគាត់សិក្សាផ្លូវចិត្តហ្នឹងឯងព្រោះគាត់ស្គាល់ពីចរិតផ្លូវចិត្តច្បាស់ចា៎គ្នា
ចឹងបងបងទៅចាប់អារម្មណ៍នឹងការសិក្សាអប់រំចិត្តអាចខមមិនថាអឺនាងខ្ញុំចង់រៀនចឹងមកនាងខ្ញុំនឹងបង្កើតក្រុមមួយទៀតសម្រាប់បងបងដែលគាត់ចង់រៀនថ្មីភាសាតែក្រុមពីរនោះគាត់រៀនមុនទៅហើយអញ្ចឹងយើងរៀនតទៅអត់តាន់គេទេចាហើយសំណួរខ្លះខ្ញុំបានធ្វើការបកស្រាយទៅក្នុងការបញ្យលប៉ុនខ្ញុំដែរបតិតងជាមួយនឹងបញ្ហាទុកវេទនាក្តីបញ្ហាគិតច្រើនឯក្តីនឹងខ្ញុំចូលក្នុងការបកស្រាយបច្ចេកទេសមួយនឹងដែរចាចាអញ្ចឹងដើម្បីតាមដានការសិក្សាផ្លូវចិត្តគុំរៀនតែមួយថ្ងៃគុំរៀនតែមួយសប្តាហ៍គឺរៀនមួយជីវិតចារៀនមួយជីវិតទើបយើងអាចស្គាល់ផ្លូវចិត្តច្បាស់បើយើងរៀនរយៈពេលខ្លីមិនអាចស្គាល់ផ្លូវចិត្តនោះទេដោយសារតែចិត្តវាប្រែប្រួលបានយើងត្រូវរៀនរហូតហ្នឹងហ្នឹងហើយហើយនឹងខ្ញុំបានធ្វើការផ្សាយផ្ទាល់ចិត្ត1ម៉ោងដែរហើយសម្រាប់คลิปមួយនេះខ្ញុំសង្ឃឹមថាមានសារៈប្រយោជន៍ចំពោះយូគីវិចរក៏ដូចជាព្រះយូគីដែលមាននិស័យខាងការទូមានចិត្តខាងអាការៈផងចិត្តហើយក៏មានប្រយោជន៍សម្រាប់អ្នកដែលគាត់មានប្រាថ្នាចង់អប់រំចិត្តនឹងផងដែរនេះខ្ញុំនឹងធ្វើការបកស្រាយបន្តទៀតនៅបច្ចេកទេសផ្សេងផ្សេងទៀតប៉ុន្តែនេះគឺបញ្ចប់បច្ចេកទេសទាំង5សិនសម្រាប់អ្នកដែលគាត់រៀនអ្នកដែលគាត់ចង់រៀនអ្នកដែលគាត់មាននិស្ស័យចា៎ហើយជាចុងក្រោយនាងខ្ញុំសូមថ្លែងអំណរគុណនិងជាជ្រើសចំពោះអរគុណម្ចាស់ក៏ដូចជាបងបងទាំងអស់គ្នាដែលបានតាមបានស្ដាប់នៅคลิปនេះហើយនឹងខ្ញុំសរសេរចំណងជើងមិញហ្នឹងសរសេរចំណងជើងអ្នកម៉ូចាម្នាក់មនុស្សឯងគឺអ្នកម៉ូគឺអ្នកម៉ូតាស័កនឹងខ្ញុំសរសេរអត់ចាអញ្ចឹងបងបងដែលគាត់ចង់សួរថាធ្វើម៉េចឆាប់ស្ងប់ហ្នឹងតើគាត់រៀនសូមឲ្យគាត់រៀននឹងឲ្យសូមសំណពអ្នកសួរសំណួរថាចង់ឆាប់ស្ងប់ហ្នឹងឲ្យគាត់រៀនណែអ្នកដែលចង់យកឈ្នះកលេសអីក្តីហ្នឹងសូមឲ្យរៀននៅក្នុងក្រុមឆាតដើម្បីឲ្យខ្ញុំមានពេលក្នុងការពន្យល់គាត់បានច្រើនមិនមែនឆ្លើយក្នុងคลิปតែខ្លីៗប៉ុណ្ណឹងគាត់យកតែអនុវត្តបាននោះទេខ្ញុំគិតថាគាត់តែជាការឆ្លើយតបនឹងសំណួរផ្លូវចិត្តរបស់គាត់ទេបើសិនជាគាត់ចង់អនុវត្តឲ្យផ្ទាល់គឺគាត់ត្រូវមានទ្រឹស្ដីមួយថារៀនកែចារៀនឲ្យកែប្រែពីអាក្រក់មកល្អហ្នឹងចាអញ្ចឹងអត់អីទេបងបងអាចខមមិនបានហើយក៏សូមខន្តីបើទៅបើសិនជាមានជំងឺខុសឆ្គងអីសម្ដីអីលើសលួសហើយក៏សូមអរគុណនិងអរគុណប្រគុណម្ចាស់និងបងបងគឺសូមគ្រប់ថ្វាយបង្គំគឺពរសុខចម្រើននិងជូនពរទៅដល់បងបងទាំងអស់គ្នាមានសេចក្តីសុខផ្លូវកាយនិងសេចក្តីសុខផ្លូវចិត្តនិងដើម្បីសុភមង្គលក្នុងគ្រួសារសុភមង្គលក្នុងសង្គមយើងទាំងអស់គ្នាណាសូមថ្វាយបង្គំលីនឹងគ្រប់លីទាំងអស់គ្នាសូមបញ្ចប់ការ live តបប៉ុណ្ណឹង